ម្ជូរក្រាក់សាច់ឆ្លុះបងប្អូននិយាយទៅលើកទី1ដែលខ្ញុំទិញសាច់ឆ្លុះយកមកហើយនិយាយទៅទិញមករៀងច្រើនដែរខ្ញុំយកវាមកប្រឡាក់ផងយកវាធ្វើសាច់អាំងយប់មិញផងហើយបន្ទាប់មកក៏សល់ហ្នឹងក៏យកវាមកធ្វើម្ជូរក្រាក់ក្មួយខ្ញុំតាំងធ្វើម្ជូរក្រាក់ប្រហែលជាឆ្ងាញ់គាត់ឃើញគេធ្វើទៅតំណងអញ្ចឹងខ្ញុំក៏ធ្វើឲ្យគាត់ហូបមកតូមពូមីងនិយាយទៅខ្ញុំធ្វើលើកទី1ដែរក៏ប៉ុន្តែរសជាតិរបស់វាឆ្ងាញ់មែនតើពួកគាត់ហូបហើយពួកគាត់ថារសជាតិហ្នឹងរសជាតិឆ្ងាញ់ណាស់គ្រឿងផ្សំហ្នឹងមានខ្ទឹមសខ្ទឹមក្រហមល្មៀតដេងគល់ក្រូយហ្នឹងខ្ញុំលីងចូលគ្នាហើយបន្ទាប់មកខ្ញុំដាក់ស្លឹកក្រូចដែរលីងអាគ្រឿងទាំងហ្នឹងឲ្យវាឡើងឈ្ងុយហើយបានដាក់ប្រហុកចូលដាក់ប្រហុកហ្នឹងហើយខ្ញុំក៏ដាក់ម្ទេសក្រៀមដែរម្ទេសផ្លោកហ្នឹងហើយនិយាយទៅមលីងឲ្យវាកាន់តែឈ្ងុយហើយបានយើងចាក់សាច់ចាក់អីចូលនិយាយទៅស្លម្ជូរក្រាក់នេះគេយកទឹកប៉ែប៉ែបើសិនជាបងប្អូនស្លបែបណាជួយ comment ប្រាប់ខាងក្រោមផងដោយសារតែខ្ញុំស្លលើកទី1ដែរណាហើយខ្ញុំមើលគេមើលឯងអញ្ចឹងទៅក៏បានឃើញថាធ្វើអញ្ចឹងទៅខ្ញុំក៏ធ្វើដែរទៅតែរសជាតិរបស់វាអីអាចទទួលយកបាននៅប្រទេសជប៉ុននេះសាច់ឆ្លុះជារឿងធម្មតាអ៊ំពូមីងគេលក់ច្រើនខ្លាំងមែនទែនសាច់ជ្រូកព្រៃហ្នឹងក៏មានដែរហើយអ្នកផ្ទះខ្ញុំអីក៏គាត់សួរដែរគាត់សួរថាពេលដែលយើងហូបសាច់ឆ្លុះឬមួយក៏សាច់ជ្រូកព្រៃអីអញ្ចឹងគេអត់ចាប់ទេមែនអ្នកលក់អីអញ្ចឹងណានៅនេះអ្នកខ្លះគេមាន license សម្រាប់បរបាញ់សត្វអស់ទាំងហ្នឹងអញ្ចឹងទៅពេលគេបរបាញ់បានគេលក់អញ្ចឹងណាហើយពេលហើយមានអ្នកទិញយកមកលក់បន្តអីចឹងទៅពូមីងនិយាយទៅមើលតំណងអត់ជាពិថានេះទឹកទី1ខ្ញុំអត់ទាន់បានដាក់ទឹកទេឲ្យវាចេញទឹកហើយបានងាស់ឲ្យរៀងរីងហើយបានខ្ញុំដាក់ទឹកចូលអញ្ចឹងណាសាច់នេះយើងងាស់រៀងយូរដែរឲ្យវាចេញដូចថាផុយបន្ទាប់មកខ្ញុំដាក់បន្លែមានទ្របមានម្ទេសផ្លោកអីចឹងទៅហើយដាក់ចូលគ្នាប្រមាណមុខហ្នឹងងាស់ឲ្យវារីងទឹកកោកទឹកហ្នឹងនៅប៉ែប៉ែមួយសាទៀតគឺថាល្មមហើយរសជាតិរបស់វាជូរតិចតិចប្រៃផ្អែមហឹរបងប្អូនចារសជាតិវារៀងដិតដិតដែរអញ្ចឹងតែឆ្ងាញ់ណាពេលដែលយើងស្លឆ្អិនទៅវាអត់មានធំក្លិនអីទេហើយតម្លៃរបស់វារៀងធូរថ្លៃជាងសាច់គោឡមួយឆ្នាំងនេះហូបតែ3 4អ្នកមីងក្មួយហ្នឹងគឺថាអស់អាលីងហ្មងអ៊ំពូមីងអើយនិយាយទៅអត់មានសល់ទេតែប្រហែលអ្នកហ្នឹងអូឆ្ងាញ់មែនតើ។